សច្ចកិរិយាហ្នឹងសូមឲ្យសង្គ្រាមនោះស្ងប់រងាប់ទៅសូមឲ្យប្រជាពលរដ្ឋយើងបានសេចក្តីសុខសូមឲ្យវីរៈកងទ័ពយើងផុតអំពីគ្រោះភ័យមកដល់ថ្ងៃនេះមិនដឹងថាយើងពលីទៅប្រមាណអ្នកទៅហើយហើយបើនៅបន្តទៀតតើមានវណ្ណៈប្រមាណអ្នកទៀតទៅត្រូវពលីទៀតអ្នកនោះជាអ្នកណាកូនយើងចៅយើងបងប្អូនយើងជនរួមជាតិយើង សង្គ្រាមគេតែងតែមានការដូរដោះដូរឆ្លើយសឹកតែនេះចាប់កងទ័ពរបស់យើងលើដីយើងក្រោយវត្តជប់បាញ់យកទៅធ្វើជាចំណាប់ខ្មាំងសូមបងប្អូនជនរួមជាតិយោគយល់រឿងនេះខ្ញុំកណាខ្ញុំបានចាត់ទុកថាបងប្អូននេះបានពលិកម្មជីវិតរួចស្រេចទៅហើយផែនការរបស់គេនឹងផ្ដល់ឲ្យយើងនៅថ្ងៃទី12កន្លងទៅប៉ុន្តែវាមានព្រឹត្តិការណ៍នៅឯណានោះវាបន្តិចបង្អាក់នៅដំណើរនេះដូច្នេះវាច្បាស់ណាស់ចងភ្ជាប់រវាង12 18នាក់ជាមួយនឹងបញ្ហាដទៃទៀតរាប់ទាំងថ្ងៃមុខចាំមើលទៅគេនឹងអាចយកថាត្រូវតែធ្វើអានេះត្រូវតែធ្វើអានោះធ្វើអានេះឲ្យបានគេនឹងដោះ យើងនៅទីនេះអង្គុយសើចសប្បាយបានតែគេនៅទីនោះគេយកខ្លួនទៅពាំងគ្រាប់តែគេមិនស្នេហាជាតិជាងយើងទេហ៎មិនតែគេអត់ចេះទៅជេរគ្នាប្រហោះគ្នាហែកហួសគ្នាតាម Facebook តាមទូរស័ព្ទអីទេគេអត់ដេកមិនស្រួលហូបមិនឆ្ងាញ់នៅដោយភ័យខ្លាចគេចូលរុករៀនឈ្លានពានទាំងអស់នោះគេមិនស្រឡាញ់ជាតិទេនេះគេមិនចេះហែកហួរគ្នាមិនចេះញុះញង់គ្នាអញ្ចឹងយើងទាំងអស់គ្នាជាខេមរៈជាតិនេះកុំប្រកាន់យកចរិតញុះញង់សោកសៀចាក់ដោតបំបែកបំបាក់គ្នាយកមកធ្វើជាគោលបើយើងនៅតែប្រកាន់ទង្វើបែបហ្នឹងយកមកទេយើងនឹងឲ្យជនក្បត់ជាតិនោះមិនបាច់រយណាឆ្ងាយទេព្រោះប្រទេសជាតិយើងនេះបើយើងមិនបានសងគុណអីទេសូមកុំឲ្យតែនាំភាពក្តៅក្រហាយឲ្យទឹកដីប្រជាជាតិរបស់យើងទៅបានណាហើយបើយើងមិននាំសេរីសួស្តីមិននាំស្អីមកឲ្យដល់ជាតិហើយបែរជាខំនាំគ្នាបន្ទុះសារាយទៀតសួរថាយើងនឹងជាស្អីយើងនឹងមិនជាដង្កូវសង្គមហើយទេមែនទេមែននឹងចឹងហើយជាតិរីកចម្រើននេះគេមិនដែលជេរផ្ទិចផ្ដាសាគ្នាញុះញង់សោកសៀតលាបពណ៌គ្នាធ្វើឲ្យប្រទេសរីកចម្រើនអត់ទេអត់មានអត់ដែរមានតែភាពសាមគ្គីមកុដវិញជាធ្លុងមួយមកុដដែលអាចរក្សាការពារដែលលទ្ធិបតេយ្យភាពរបស់យើងបូរណភាពទឹកដីជាតិសាសនាព្រះមហាក្សត្រយើងបានទើបសំតម្លៃដែលវីរៈបុរសជាតិរបស់យើងគាត់អាចលះបង់ឈាមសាច់របស់គាត់នោះទៅសំតម្លៃតែបើយើងមិនចឹងទេគាត់ឯនោះវាបិទភ្នែកមិនចិត្តទេខំការពារដីមកចង្អាមលីមិនឲ្យបាត់ផងមិនដែរប្រជាពលរដ្ឋនាំគ្នាឆ្លោះតោះតែងខ្វែងគំនិតគ្នាបែកបាក់ជាបកជាពួកជាក្រុមមនុស្សគាត់បិទភ្នែកមិនចិត្តទេចឹងដើម្បីឲ្យគាត់បិទភ្នែកចិត្តគឺថាសំតម្លៃនៃការពលីរបស់វីរៈកងទ័ពគ្រប់ចំនួនទាំងអស់ក៏បីតែយើងត្រូវរក្សាសាមគ្គីភាពគ្នាឲ្យបាននៅប៉ុណ្្នឹងទៅចោះមិនវែងឆ្ងាយអីទេព្រោះពាក្យទាំងអស់និយាយទៅវិលទៅវិលមកគឺថាមានតែប៉ុណ្្នឹង បើយើងធ្វើប៉ុណ្ណឹងបានហើយគឺអាត្មាធានាថា100 200ឆ្នាំទៅមុខនៅតែមានជនជាតិខ្មែររស់នៅលើដីហ្នឹងអញ្ចឹងជាម្ចាស់ប្រទេសអញ្ចឹងប៉ុន្តែបើថាអត់ទេណាទៅហើយតែមិនកែប្រែទេគឺថាទៅអញ្ចឹងគឺថាយើងពេលនេះប្រកាសសច្ចកិរិយាហើយធ្វើមេត្តាចិត្តបន្តិចទៅដើម្បីផ្សាយនៅមេត្តាចិត្តនេះឲ្យដល់សព្វសត្វទាំងអស់ជាអ្នកមិនមានពៀនឹងគ្នាហើយឆាប់បានឲ្យប្រទេសជាតិយើងទទួលនៅសុខសន្តិភាពត្រឡប់មកវិញសូមឲ្យមានទ័ពគឺមេត្តាកាន់យកអាវុធគឺករណានេះបាញ់ដោយមុទិតាទៅឲ្យសព្វសត្វទាំងអស់បានសេចក្តីសុខមិនមានពីមិនមានភ័យនឹងគ្នាព្រោះមនុស្សជាតិដូចគ្នាទេប៉ុន្តែឆ្លងកាត់ការកាប់សម្លាប់គ្នាវិលទៅវិលមករកទីបញ្ចប់មិនមានទេអញ្ចឹងសូមឲ្យយើងទាំងអស់គ្នាតាំងចិត្តបន្តិចទៅណោះនាំគ្នាពេនភ្នែនបន្តិចទៅហើយបិទភ្នែកធ្វើខ្លួនឲ្យត្រង់កម្មយកអាវុធគឺមេត្តាក្នុងទីនេះឲ្យប្រទេសជាតិយើងបានដល់នៅសេចក្តីសុខសន្តិភាពណាណាពេលភ្នែនបន្តិចទៅហើយដាក់ដៃស្ដាំនៅលើដៃឆ្វេងជើងស្ដាំនៅលើជើងឆ្វេងតម្កល់ដងខ្លួននោះឲ្យត្រង់ហើយអធិដ្ឋានថាបិទភ្នែកទៅហើយអធិដ្ឋានថាដោយគុណានុភាពនៃព្រះរតនត្រ័យមានពុទ្ធានុភាពជាប្រធានធម្មានុភាពសង្ឃានុភាពទេពរក្សាព្រះនគរទេពរក្សាស្វេតឆត្រជាទេវតាមានស័ក្តិមានយសក្នុងព្រះនគរនេះសូមអនុមោទនានៅអាវុធគឺមេត្តារបស់យើងរាល់គ្នាក្នុងវេលាឱកាសនេះបាញ់ទៅនៅគ្រាប់គឺករណាបាចសាចទៅនៅមុទិតាសូមឲ្យព្រះនគរកម្ពុជាកន្លងបងទុកកន្លងបងភ័យរាល់សត្រូវជាបច្ចាមិត្តឯណាដែលកំពុងតែទន្ទ្រានឈ្លានពានផែនដីរបស់យើងក្នុងវេលាកាលនេះសូមឲ្យខ្លោបខ្លាចហើយលែងហ៊ានប្រទុះសារាយបន្តទៅទៀតដោយមេត្តាភាវនាក្នុងទីនេះសូមឲ្យទេវានុភាពទាំងឡាយមានអានុភាពពិតប្រាកដឈុតឆាប់តាមបំណងមនុស្សរាប់រយរាប់ពាន់ក្នុងទីនេះគ្មានបំណងប្រាថ្នាយុះទេក្នុងពេលនេះគ្មានបំណងប្រាថ្នាលៀបសក្ការៈទេគ្មានបំណងប្រាថ្នាទ្រព្យអ្វីក្រៅអំពីសន្តិភាពទេគ្រប់គ្នាមានបំណងតែមួយគត់សូមឲ្យប្រទេសជាតិបាននូវសន្តិភាពសូមកอบនៅដោយមេត្តាមេត្តាតែងកំចាត់បងនៅព្យាបាទទាំងឡាយករណាតែងបំបត្តិ នៅហិង្សាទាំងឡាយមុទិតាតែងបំបត្តិនៅវិរតិទាំងឡាយឧបេក្ខាតែងលះបង់នៅរាគៈនិមិត្តទាំងឡាយចឹងបំណងរបស់យើងទាំងអស់គ្នាក្នុងទីនេះអធិដ្ឋានជាធ្លុងមួយដោយសូមឲ្យប្រទេសកម្ពុជាបាននៅសុខសន្តិភាពសូមឲ្យវីរៈកងទ័ពដែលកំពុងតែការពារដែនអធិបតេយ្យភាពទឹកដីនោះបាននៅសុខសុវត្ថិភាពសូមឲ្យកងទ័ពយុទ្ធជនយុទ្ធមិត្តអ្នកដែលពលីក្នុងភ្លើងសង្គ្រាមទាំងអម្បាលមាននោះសូមទៅកើតក្នុងសុគតិភពដោយបុណ្យរបស់យើងក្នុងវេលាឱកាសនេះការទន្ទ្រានរុករាងពីជារាព្យាធិកាលណាជាតិកំណើតតែកើតមកហើយមនុស្សក្តីសត្វក្តីដែលអាស្រ័យក្នុងជាតិកំណើតនេះរមែងតែទៀងនឹងត្រូវភពប្រសពជាមួយនឹងជរាជាធិនិងមរណៈទល់តែយើងគ្រប់គ្នាមិនព្រមទទួលយកមិនព្រមទទួលស្គាល់ចេះតែនាំគ្នារត់គេចសេវាប្រទិញអំពីជរាជាធិខ្លួនចាស់មិនព្រមទទួលស្គាល់ថាចាស់ដែលសម្គាល់ថាខ្លួននៅក្រន់បើកាលតែខ្លួនចម្រើនដោយវ័យសន្មត់ថាមនុស្សចាស់ជំងឺជាធិនេះក៏ទន្ទ្រង់រុករៀនចូលមកដល់យើងក៏មិនព្រមទទួលស្គាល់នៅជាធិនេះទៅទៀតហើយក៏ស្រវាប្រទិញតែនឹងរបស់កែខៃមិនព្រមទទួលស្គាល់យ៉ាងនេះសភាពយ៉ាងនឹងមានមកក្នុងសង្សារវដ្តគឺវដ្តដាក់នឹងវែងឡាយមិនចេះចប់មិនចេះហើយហើយក៏បន្តរបៀបនឹងទៅទៀតព្រោះអាស្រ័យតែយើងមិនបានប្រើនៅសតិសម្គាល់ថាអោណជីវិតនេះកើតមករមែងនឹងជួបសភាពបែបនឹងឯងដូចជាសពថ្ងៃអញ្ចឹងពុទ្ធបរិស័ទទៅមកក្នុងវត្តចន្ទបជោតនារាមហៅវត្តសុទ្ធនេះសេចក្តីជ្រះថ្លាក្នុងបុណ្យកុសលមានមួយចំណែកក៏ពិតមែនហើយប៉ុន្តែមួយចំណែកទៀតគឺតាស្រវាប្រទិញឲ្យខ្លួនផុតពីរឿងអាក្រក់ដោយហេតុប្រការយ៉ាងនេះដោយហេតុប្រការយ៉ាងនោះព្រោះអាស្រ័យមិនព្រមទទួលយកជាតិទុក្ខជរាទុក្ខជាធិទុក្ខដែលព្រះរាមាពភាព្រះអង្គប្រកាសសម្ដែងលោកទាំងឡាយគិតមើលអំបាលតួអង្គព្រះដ៏មានពភាអំបាលមិញព្រះអង្គនៅរងនឹងការប្រឈួននិយាយពីរិទ្ធព្រះដ៏មានពភាព្រះអង្គកន្លងលើទេវិស័យកន្លងលើព្រហ្មវិស័យកន្លងលើមនុស្សវិស័យមនុស្សជាទេពមនុស្សដ៏សេះក្នុងលោកនឹងគឺអត់មានអ្នកណាឲ្យក្រន់បើជាងព្រះដ៏មានពភាទេទេវតាប្រអិនប្រព្រំដែលយើងអាស្រ័យថាប្រកែនោះក៏ដោយមហាឥសីដែលប្រកបដោយរិទ្ធអភិញ្ញានោះក៏ដែរក៏រមែងនឹងមិនមានរិទ្ធស្មើដោយព្រះដ៏មានពភាសូម្បីតែបុណ្យក្តីអានិសង្សក្តីបារមីក្តីគឺប្រៀបនឹងព្រះដ៏មានពភាមិនបានទេប៉ុន្តែព្រះដ៏មានពភាខ្លួនព្រះអង្គផ្ទាល់គង់តែនឹងប្រឈួនព្រោះហេតុនៃកម្មជាបច្ច័យអញ្ចឹងបែរសេចក្តីប្រៀបធៀបមកលើយើងរាល់គ្នាវិញថា យើងរាល់គ្នានេះធ្វើម្ដេចនឹងកិច្ចអំពីជរានិងព្យាធិបានទៅគឺការឈឺនេះដែលម្នាក់ម្នាក់ពោលថាឈឺក្បាលឈឺជើងឈឺភ្នែកឈឺដៃឈឺជង្គង់ឈឺចង្កេះឈឺសពតែគ្រប់បែបយ៉ាងហ្នឹងតើការឈឺនោះកិច្ចម្ដេចនឹងផុតប៉ុន្តែបើដឹងថាកិច្ចមិនផុតហើយមិនមែនឲ្យយើងផ្ដេកផ្ដួលទៅលើការឈឺនោះទេរមែងត្រូវការការព្យាបាលអំពីសំណាក់លោកគ្រូពេទ្យអ្នកគ្រូពេទ្យការប្រើប្រាស់ថ្នាំទៅតាមវិជ្ជបញ្ជាអីជាដើមប៉ុន្តែបើការព្យាបាលទាំងអស់នោះនៅតែមិនមានប្រសិទ្ធភាពទើបគេងាកត្រឡប់ទៅព្យាបាលតាមផ្នែកបុរាណសាស្ត្រការប្រើប្រាស់ថ្នាំបុរាណដែលផ្សំដោយអ្នកជំនាញការព្យាបាលតាមរបៀបវិធីសាស្ត្រសំណាក់អាចារ្យគ្រូនីមួយនីមួយជាដើមទៅប៉ុន្តែរាល់ការព្យាបាលទាំងអស់គឺសុទ្ធតែត្រូវការក្របខ័ណ្ឌមួយដែលជាក់លាក់និងប្រកបប្រជាជាពិសេសអ្នកដែលរងចាំទទួលការព្យាបាលនោះគឺថាគប្បីរក្សាឲ្យបាននៅសេចក្តីថ្លៃថ្នូរជាចម្បងមែនហើយថាអ្នកឈឺទៅរក្សាភាពថ្លៃថ្នូរឯណាបានទៅបើកំពុងតែឈឺប៉ុន្តែការឈឺក្នុងទីនេះយើងមិនមែនឈឺរហូតទៅដល់បាត់បង់សតិសម្បញ្ញៈទេគឺយើងនៅមានសតិសម្បញ្ញៈអញ្ចឹងហើយការមាននៅសតិសម្បញ្ញៈនេះជារឿងគប្បីតែប្រព្រឹត្តគប្បីតែសម្គាល់តម្កល់ទុកតាំងទុកឲ្យល្អប្រសើរទើបគ្រូពេទ្យអាចារ្យឬសំណាក់ដែលអ្នកដែលគេព្យាបាលនោះគេធ្វើទៅប្រកបដោយប្រសិទ្ធភាពអញ្ចឹងយើងលែងយ៉ាងម៉េចត្រូវមានសណ្ដាប់ធ្នាប់ឲ្យល្អប្រសើរហើយត្រូវមានសុភវិនិច្ឆ័យចេះគិតថ្លឹងថ្លែងរកឬរកគល់អំពីប្រភពបញ្ហាព្រោះកាលណាបើយើងបាត់បង់សុភវិនិច្ឆ័យក្នុងការគិតឲ្យច្បាស់លាស់យើងអាចធ្លាក់ចូលក្នុងអន្ទាក់ការបោកប្រាស់ការកេងប្រវ័ញ្ចការទទួលនៅភាពកេងចំណេញពីក្រុមមនុស្សដែលជាទុច្ចរិតដូចសព្វថ្ងៃមានច្រើនក្នុងសំណាក់សាសនាក្តីក្នុងសំណាក់សហគមន៍ឬក៏ក្នុងសំណាក់ក្របខ័ណ្ឌការងារដតីដតីផ្សេងផ្សេងក្តីមិនថារដ្ឋឯកជនផ្នែកសាសនាអីទេគឺថាមានអ្នកដែលល្អប្រសើរត្រឹមត្រូវក៏មានអ្នកដែលមិនល្អប្រសើរដែរវាដូចតែសពថ្ងៃអញ្ចឹងវ័នយើងសពថ្ងៃអញ្ចឹងក៏មានប្រសង់ពិតខ្លះប្រសង់មិនពិតខ្លះមកបន្លំខ្លះមកមែនខ្លះយាយជីតាជីមកមែនខ្លះមកមិនមែនខ្លះអីចឹងក៏តែសឹកតែមានហើយ មនុស្សទាំងអស់នោះគឺថាចូលចិត្តធ្វើខ្លួនឲ្យដូចឲ្យស្រដៀងហើយក៏ទៅផ្ញើខ្លួនក្នុងទីកន្លែងដែលខ្លួនគិតថាមាននៅលៀបសក្ការៈមាននៅប្រយោជន៍ចំពោះខ្លួនជាដើមខ្លាំងមកពោលអួតតាំងខ្លួនជាអ្នកដែលពូកែស័ក្តិសិទ្ធិជាអ្នកមានរិទ្ធជាអ្នកបរិសុទ្ធត្រឹមត្រូវអីចឹងទៅអ្នកខ្លះនោះក៏តាតាំងខ្លួនថាជាមនុស្សចំណិតរបស់ព្រះអង្គអីចឹងទៅដល់ខ្ញុំកណាស្វាមើលទៅមិនដែលស្គាល់ផងខ្លះនៅក៏ថានៅជាមួយព្រះអង្គ3 4 10ឆ្នាំហើយកូនសិស្សអីចឹងទៅជាអាចារ្យវត្តអីចឹងទៅស្មានក៏ចេះតែមើលទៅដូចជាមិនដែលឃើញសោះចិញ្ចឹមតែឃើញខាងក្រោយមកទេញាតិញោមពុទ្ធបរិស័ទតែយើងភ្លេចសតិចាញ់បោកគេហ្នឹងអាចារ្យគណៈកម្មការវត្តនេះមិនមានទៅរៃអង្គាសឃោសនាសុំលុយសុំកាក់អីគេទេមិនមានទេមកជីវិតមកដោយតែឥឡូវលោកយាយសំរិទ្ធលីនឹងអញ្ចឹងរស់មក78ឆ្នាំត្រូវជាភរិយាផុសចាសៅភុំជាអាចារ្យទី3ក្នុងវត្តចន្ទបជោតនារាមបាទរស់មកដល់ថ្ងៃនេះគឺថាអត់ពឹងលៀបសក្ការៈពីណាមកទេពឹងលើបុណ្យលើកុសលកូនចៅប្រុសស្រីចិញ្ចឹមទំនុកបំរុងតាំងពីអើយមកទល់ស្លាប់អញ្ចឹងអស់លោកអាចារ្យគណៈកម្មការនេះគាត់ដឹងច្បាស់ណាស់គាត់មិនសវ៉ាបទិញលេបភ្លើងដែលទឹមតែធ្លាក់មកទាំងដុំហ្នឹងទេលៀបសក្ការៈសពថ្ងៃដែលហូរចូលមកនេះខ្ញុំកណាឲ្យឈ្មោះថាភ្លើងមិនបានទៅសបាយអជាមួយទេព្រោះជាញើសឈាមដែលគេបន្ទូលមកឧទ្ទិសក្នុងការកសាងនៅឧត្តមប្រយោជន៍ក្នុងសាសនាមិនមែនយកមកឲ្យចាយវាយជះខ្ជាយធ្វើខ្លួនដោយកុងសីកហបតីយកលុយទៅចាយវាយផ្ដេសផ្ដាស់អីថាមិនមានទេគឺចេតនាគ្រប់គ្នាទាំងអស់សឹកតែចង់បាននៅកុសលផលបុណ្យដែលកើតឡើងពីសទ្ធាដែលមានព្រោះនឹកឃើញថាកន្លែងនេះក៏ជាទីកន្លែងសំពៅមួយដែរសម្រាប់ផ្ញើនៅទេយវត្ថុឲ្យឆ្លងកាត់ត្រៃលោកនិងត្រៃលក្ខបានដោយសារសទ្ធាជឿជាក់ថាកន្លែងនឹងស្មោះត្រង់ស្អាតស្អំទើបមកផ្ញើសទ្ធាក្នុងទីនេះអញ្ចឹងសួរថាតើអ្នកនៅទីនេះស្អាតស្អំដូចដែលមានសទ្ធាក្នុងដែរទេថាបើអ្នកនៅទីនេះតែម្ដងក៏ដោយច្រើនទៅគឺថាមានសទ្ធាស្អាតស្អំអញ្ចឹងមែនប៉ុន្តែដល់ប្រសពថ្ងៃក៏មានអ្នកមកពីខាងក្រៅដែលយើងមិនស្គាល់ប្រភពចូលមកអាស្រ័យហើយក៏បន្លំតាំងខ្លួនថាជាអ្នកក្នុងសំណាក់នេះនៅក្នុងទីនេះហើយប្រព្រឹត្តខ្លួនមិនស្អាតស្អំមិនស្អាតស្អំ ចឹងបានតែខ្ញុំកណាស្មាជំរាបជូនដល់អស់លោកហ្នឹងថាចាំដល់ព្រះអង្គទៅទេសឯណាតែចាំជួបឯនោះទៅទេសបុណ្យឯណាខេត្តណាអីទៅនៅចិត្តផ្ទះចិត្តសំបែងចិត្តស្រុកចិត្តទេសចាំជួបឯនោះទៅមិនបាច់មកវត្តទេមកវត្តនឹងចាប់ពីថ្ងៃហ្នឹងទៅមិនជួបព្រះអង្គទេអាត្មាមិនចូលទៅទេព្រោះមើលឃើញភាពច្បោកច្បល់នោះវាហួសហេតុដល់អញ្ចឹងបានតែសុំឲ្យវត្តស្ងាត់ទៅព្រោះខ្ញុំកណាអាត្មានៅស្ងាត់មកប្រហែលឆ្នាំមកហើយមិនដែលតែឈឺក្បាលវិលមុខអីទេដល់ទៅថាមានមនុស្សអញ្ចឹងទៅគ្នាឯងនេះស្រួលនិយាយស្ដាប់ទេប្រាប់ទៅក៏តាមប៉ុន្តែអ្នកមកអំពីទីឆ្ងាយឆ្ងាយដែលតែមកបន្លំក្នុងការរស់នៅជ្រកកោនជាមួយនេះធ្វើឲ្យមើលទៅមិនកប់ប្រសើរដល់មិនកប់ប្រសើរខ្ញុំកណាខ្ញុំបារម្ភពីអស់លោកដែលមានសទ្ធាមកពីចម្ងាយហើយបែរជាធ្លាក់ខ្លួនឲ្យចាញ់បោកប្រាស់អ្នកដែលមិនដឹងប្រភពថាមកពីណានោះហើយយើងអាងតែថាឃើញស្លៀកសពាក់សឬក៏ថាឃើញនិយាយដូចទំនងអីចឹងទៅក៏ថាជឿថាជាអ្នកចិត្តដិតអ្នកស្និទ្ធអីចឹងទៅរឿងហ្នឹងបើកើតតែម្ដងខ្ញុំក៏ណាអាត្មាមិនជាសូវជាមានការត្រេះរិះអីពេកទេប៉ុន្តែមើលទៅ6 7 8 9ចូល10ខែមកហើយគឺថាយូរទៅដូចតែអ្នកទាំងអស់នោះគាត់កាន់តែបានចិត្តឡើងអញ្ចឹងតែគាត់មិនស្គាល់អ្វីអំពីភ្លើងហើយអ្នកដែលប្រកាសខ្លួនថាស្គាល់ព្រះអង្គអ្នកទាំងអស់នោះអត់ស្គាល់ព្រះអង្គទេជឿខ្ញុំកណាអាត្មាទៅចាគណៈកម្មការវត្តនោះគឺថាមានដែរអ្នកណាដឹងពីព្រះអង្គថាម៉េចស្គាល់ព្រះអង្គថាយ៉ាងម៉េចហ្នឹងគឺថាអត់ទេគេតែព្រះអង្គឥឡូវទេហើយបានតែគេធ្វើថាអត់ទេតែយាយលីដែលស្លាប់ទៅនេះមិនដែលបានទៅក្បែរគាត់អាត្មាបានម្ដងផងហើយអ្នកនៅគេចង្ហាន់ទៅវត្តសឹងតែរសិលរាល់តែពេលហ្នឹងឲ្យតែគាត់តែមិនជាមិនឈឺមិនគ្រុនល្ងាអីគេថាមានកម្មវិធីអីចឹងទៅអាចារ្យហុំដែលជាស្វាមីហ្នឹងក៏អញ្ចឹងដែរណែបានទៅក្បែរគាត់ព្រះអង្គអីម្ដងម្ដងអីទេព្រោះអ្នកដែលនៅនឹងព្រះអង្គស្គាល់ថាអធិស្ឋានព្រះអង្គបែបម៉េចអញ្ចឹងគឺថាគោរពប្រណិប័តតាមហើយក៏សុខសេមខ្សានមកទល់សពថ្ងៃប៉ុន្តែអ្នកដែលថាខ្ញុំស្គាល់ព្រះអង្គមកខ្ញុំនាំទៅជួបព្រះអង្គអីអញ្ចេះនោះអ្នកនោះអត់ស្គាល់ស្រឡះហើយមិនដឹងថានាំយើងបានទៅជួបមែនឬក៏អត់ផងបានទៅជួបមែនឬក៏អត់ផងគឺថាកុហកយើងទៅតែម្ដងទៅណាឲ្យតែយើងជឿទៅជូនលុយជូនកាក់អីចឹងចឹងបានណែបាននឹកឃើញថាទេបើយ៉ាងហ្នឹងមិនកើតទេ គ្នាមានទុកអំពីចម្ងាយមកហើយមកនឹងព្រោះអាស្រ័យសង្ឃឹមថានឹងរកទីសុខហើយបើមកដល់ទីនេះវាជួបទុកថែមទៅទៀតក៏មិនកើតដែរអញ្ចឹងហើយបើមិនបានសុខទេក៏កុំឲ្យតែមានទុកថែមបានតែខ្ញុំកណាអាត្មាមិនឲ្យមានការជួបជុំអីនៅនឹងវត្តកក្រឹកកក្រែងអីចឹងទៀតហ្នឹងទេថ្ងៃណាគេមានបុណ្យចូលឆ្នាំកឋិនភ្ជុំបិណ្ឌអីអស់លោកក៏ថាតាមអធិស្ឋានទៅមកបុណ្យមកទានទៅមកបានជួបព្រះអង្គផងក៏មិនទេតោះខុសអីដែរប៉ុន្តែដូចតែសពថ្ងៃអីមិនមកទៀតទេជាអាត្មាទៅថ្ងៃនេះគង់តែមានបុណ្យសពចាគណៈកម្មការទៅថាត្រូវបើចូលរួមថ្ងៃស្លាប់នោះមិនបាននៅតកុំអីហ្នឹងក៏មិនបានជួបមុខដែរដែរបានជួបមុខដែរអដល់តែអញ្ចឹងចាប់ផ្ដើមអន្តរាគមន៍ខ្ញុំមិនអ្នកមានបណ្ដាលស័កអីចឹងទៅសុំជួបអីចឹងទៅតាអាត្មាអត់ទេតាំងពីដើមស័កនៅស័កយុះនៅយុះទៅទ្របនៅទ្របទៅខ្ញុំកណាអាត្មាមិនបានទៅឃើញយុះស័កទ្របទាំងអស់នោះថាជារបស់ក្រំបើអីទេព្រោះថាបើរបស់នោះវាក្រំបើម្លោះវាជួយយើងឲ្យបានសេចក្តីសុខហើយមិនបាច់ចាំឲ្យយើងមានទុក្ខរត់រកសុខដូចតែគេដូចតែឯងដែរទេគឺថាអត់មានប្រសើរនឹងអស់នោះទេឥឡូវយើងមានលុយ50 60លានដុល្លារបើខ្លាំងកុំឈឺទៅមើលបើខ្លាំងកុំកើតទុក្ខទៅមើលក៏នៅតែឈឺក៏នៅតែកើតទុក្ខស្រួលមិនស្រួលហ្នឹងកើតទុក្ខច្រើនជាងអ្នកដែលគ្មានទ្រព្យទៅទៀតអញ្ចឹងទ្រព្យសម្បត្តិឋានៈចូលនាទីគ្រប់បែបយ៉ាងគ្រាន់តែជួយសម្រួលយើងហើយវាជាកតាបកិច្ចទេទ្រព្យសម្បត្តិជួយសម្រួលទូនាទីជាកតាបកិច្ចទេរបស់ទាំងអស់នោះមិនមែនយកមកធំជាអធិបតីក្នុងលោកនឹងបានទេអញ្ចឹងហើយខ្ញុំកណាអាត្មាមិនបានទៅខ្វល់អំពល់អីថាយ៉ាងនេះយ៉ាងនោះអីវាអត់ទេគឺតែចង់លៃតែយ៉ាងម៉េចសូមឲ្យយើងជ្រាបអំពីគោលថាបំណងនៅខ្ញុំកណ្ដាលអាត្មាចង់ជូនចំពោះប្រជាពុទ្ធបរិស័ទទាំងអស់លោកទាំងអស់សុទ្ធតែជាអ្នកមានទុក្ខខ្ញុំកណាជ្រាបអញ្ចឹងហើយបើទីណាមានសុខលោកទៅចោះប៉ុន្តែខ្ញុំកណាពេលខ្លះឃើញថាទីនោះវាកំពុងតែជាទីទុក្ខរបស់អស់លោកអញ្ចឹងហើយទើបជាយាមថាលោកទាំងឡាយគួរតែសម្រាកឥឡូវដូចតែខែនេះអញ្ចឹងខែភ្លៀងខែផ្គរខែរន្ទះដល់តែអស់លោកអញ្ជើញមកវត្តតែចាំជួបខ្ញុំកណាពេលថ្ងៃអង្គុយហាក្តៅដល់ក្តៅវាខ្លាំងដល់ល្ងាចទៅធ្លាក់ភ្លៀងទៅវាសើមខ្លាំងចាស់ផងឈឺផងក្មេងតូចផងមានតែស្រួលឯណាបើបានជួបទៅវាអត់អីទេគេតែមិនបានជួបទៀតនឹងរឹតតែលំបាកទៅទៀតអញ្ចឹងបានដល់ថារដូវនេះយើងឈប់យើងសម្រាកអីសិនទៅណហ្នឹងហើយកុំជជែកជាងរឹងនឹងមិនល្អទេបើលោកប្រាប់ថានៅហើយចិត្តតែជឿអ្នកដែលគេកុហកនោះកុហកហើយអ្នកកុហកគឺថាគេមានប្រយោជន៍គេហើយបានតែគេកុហកហើយដូចជាអ្នកតាំងខ្លួនថាជាចំណិតព្រះអង្គអីហ្នឹងដើរទេប្រាប់គេថាព្រះអង្គនៅថ្ងៃនេះថ្ងៃនោះអីហ្នឹងឈប់ទៅកុំកុហកគេអញ្ចឹងទៀត ថ្ងៃហ្នឹងគេមិនដឹងមើលទៅដូចគ្រាន់អញ្ចឹងតែបើថ្ងៃណាដែលគេដឹងទៅគេលែងមើលមុខគេលែងរាប់អានខាតប្រយោជន៍ធំមិនដឹងចឹងណាប៉ុន្តែធ្វើអីឲ្យប្រកាន់នៅសុចរិតពិតប្រាកដអញ្ចឹងទៅយើងកុំយកឆ្ងាញ់មួយគ្រាឲ្យនាំគ្នាឲ្យបាត់បង់នៅសេចក្តីថ្លៃថ្នូរសុជីវធម៌គុណធម៌ដែលជាមនុស្សអញ្ចឹងបានតែអាត្មាចេះតែគិតមនុស្សយើងអត់ចោលអញ្ចឹងអាភ្ញៀវណាផ្អែមផ្អែមកាប់ដើមបេះតែហ្មងអត់ឡើងទេដល់អាសពថ្ងៃរកដើមភ្ញៀវផ្អែមនឹងបេះហូបលែងបាននៅសល់តែជូរមកក៏លេងមកវិញតែរឿងណាដែលជាប្រយោជន៍គង់វង្សយូរអង្វែងហ្នឹងគឺថាអត់នាំគ្នាប្រព្រឹត្តធ្វើថែរក្សាទេចូលចិត្តតែច្បាមច្បាមយកផលប្រយោជន៍រយៈពេលមួយថ្ងៃហ្នឹងឲ្យគិតថាមួយថ្ងៃហ្នឹងឲ្យមានត្មងនោះឲ្យកើតសេដ្ឋីត្មងភ្លេចគិតថាមួយថ្ងៃហ្នឹងវាអត់អាចជួយយើងឲ្យចម្រុងចម្រើនបានទេហើយដល់តែកើតបញ្ហាទៅគឺថាខាតណាចាំមិនសូមឲ្យលោកទាំងឡាយគិតសាជាថ្មីព្រោះខ្ញុំកណាអាត្មានៅតែបញ្ជាក់អញ្ចឹងថានៅមួយឆ្នាំទៀតទេចប់អ្វីដែលថាជាកាតព្វកិច្ចអញ្ចឹងមួយឆ្នាំហ្នឹងបើតែយើងល្អប្រសើរត្រឹមត្រូវទៅចេះតែនាំគ្នានៅអាស្រ័យគ្នាដោយសេចក្តីល្អរីករាយតទៅមុខសិនទៅប៉ុន្តែបើអត់ទេឲ្យចាប់ពីឥឡូវហ្មងទៅឲ្យស្រួលអាហ្នឹងអញ្ចឹងណែរឿងហ្នឹងរឿងមិនស្រួលហ្នឹងហ្នឹងអញ្ចឹងព្រោះដូចតែអាត្មាតំណាលអញ្ចឹងថាភ្ញៀវណាផ្អែមមិនបេះទេចិត្តតែកាប់ដើមដឹកឃើញតែកាប់ទៅវាបេះអត់សល់ផ្លែទេអស់ភ្លេចគិតថាអស់ដើមដែរហ្នឹងអញ្ចឹងអញ្ចឹងរឿងណាដែលជាប្រយោជន៍គេមិនដែលកាត់ម្ដងឲ្យអស់ទេគេបេះបន្តិចបន្តិចទៅរុក្ខជាតិណាជាថ្នាំក៏គេមិនដែលកាប់បង្ហើយដែរគេកាច់ស្លឹកណាដែលចាស់ចាស់យកទៅទុកស្លឹកថ្មីវាលាស់បន្តដើម្បីអាយុកាលដើមនឹងវានៅបានយូរថ្ងៃក្រោយយើងត្រូវការទៀតមានទៀតតែបើថាឃើញហើយខ្ចីក៏កាប់ចាស់ក៏កាប់ទឹមពកប្រឡកក៏ច្បិចដេចបេះយកទៅទាំងរឹសទាំងគល់ទាំងមែកទាំងធៀងនោះគឺថាអាសន្នលើកក្រោយអត់ហើយអត់ហើយអត់ហើយចាំមិនព្រះអង្គប្រាប់មិនជឿព្រះអង្គតែជឿអ្នកឃោសនាហ្នឹងគឺថាគង់ទេចន្លោះតែនឹងហ្នឹងហើយ តែព្រះអង្គគ្រាន់បើទេបានតែធ្វើអញ្ចឹងថាអត់ទេខ្ញុំកណាត់មកតាំងនៅពីដើមមកតែប្រាប់តាមលែងប្រាប់តែហ្មងតែយើងចង្អុលថាប្រឡោះទៅនោះកើតបើមនុស្សនៅប្រកែកថាលិចទេប្រាប់តែម្ដងនឹងទេជឿតាមអ្នកលិចហ្នឹងក៏តែជឿទៅព្រោះរឿងថាអញ្ចឹងអាត្មានិយមមិនជួយជួយណាបើមិនស្ដាប់អ្នកជួយនោះអ្នកជួយប្រាប់មិនធ្វើតាមតែតាមតែអ្នកដែលកេងប្រវ័ញ្ចដែលគេបំផុសបំផុលដើម្បីឲ្យតែបានប្រយោជន៍ទៅលើគេនោះជួងកាលទៅលើថាដឹងថាព្រះអង្គមកវត្តដូចយប់មិញអីឮថានាំនេះថាម៉ោង8អីទៅព្រះអង្គមកដល់វត្តព្រះអង្គទៅភ្នំកច្ចកោតឯណាអីចឹងទៅចេះតែថាអញ្ចឹងទៅដេះផ្ដាស់អញ្ចឹងទៅហើយតំណឹងអស់ហ្នឹងគឺថាច្បាស់ណាស់ច្បាស់ជាងព្រះអង្គខ្លួនឯងទៀតនេះយ៉ាងនេះយ៉ាងតែតែមកសំមិញថ្ងៃសិលអញ្ចឹងដែរពួកយើងព្រះអង្គមិនដែលចោលវត្តថ្ងៃសិលព្រះអង្គចូលវត្តដែរកុំថាឡើយចោលថ្ងៃសិលចោលមួយជីវិតក៏បានដែរវត្តនោះព្រោះថាវត្តឯងស្មាមានដាក់ចង្វាក់ជាប់គ្នាឯណាទៅឥឡូវបានឥឡូវហ្នឹងប៉ុន្តែដែលនៅនឹងព្រោះថាទទួលភារៈជាបច្ចៅអធិការជាអ្នកមើលការខុសត្រូវវត្តអារាមអីចឹងជាដើមទៅតែលិខិតហ្នឹងក៏អត់ពិបាកទេបើថាចង់ទៅឲ្យដាច់សាលាហ្នឹងសរសេរផ្ទេសិតទៅសុំលាលែងទៅសុំលាលែងចំពោះសម្ដេចព្រះសង្ឃនាយកទៅហើយឲ្យលោកតែងតាំងបច្ចៅអធិការថ្មីមកគឺថាចប់រឿងហើយប៉ុណ្ណេះតែដល់អញ្ចឹងឥឡូវមានជាប់អីទៀតអត់ប៉ុន្តែដែលនៅព្រោះថាកតបកិច្ចនៅព្រោះអាណិតចង់ឲ្យលោកទាំងឡាយបានរីករាយនៅបំណងដែលលោកទាំងឡាយគិតថានឹងបានរីករាយនោះប៉ុន្តែសូមឲ្យលោកទាំងឡាយត្រូវប្រកាន់ជាប់ដោយសតិឲ្យមែនទែនណាព្រោះការរីករាយរបស់លោកទាំងឡាយពេលខ្លះអំណាចតែមកចង់វាធ្វើឲ្យធ្លាក់ក្នុងអន្លង់បោកប្រាស់របស់អ្នកដទៃនឹងហើយដោយគេថាព្រះអង្គច័ន្ទមនីឈឺហើយនាំគ្នារៃលុយជួយផងហើយយើងអំណាចតែអាណិតព្រះអង្គចេះតែចូលគេទៅហើយព្រះអង្គណាឈឺដែលតែសុំលុយយើងមកមើលនោះនោះមិនបាច់ទេកុំអីតែយាយតានៅវត្តណាតាំងពីប្រហែលឆ្នាំមុនមកហើយណាដែលនៅមកហើយ3 4 5ឆ្នាំមកនៅជាមួយហើយគឺថាតែព្រះអង្គអាពាធហ្នឹងមិនដែលទៅបានទៅក្បែរកុដិព្រះអង្គផងព្រះអង្គមិនឲ្យទៅទេនឹងបើព្រះអង្គអាពាធហើយមិនដែលឲ្យទៅក្បែរទេនៅបើថានៅផ្ទះបាយនៅតែផ្ទះបាយហ្នឹងទៅដល់ម៉ោងឆាន់លើទៅចង្ហាន់ហើយហើយក៏ទៅវិញទៅមិននៅអង្គុយអីក្បែរអីទេគ្រាន់តែអ្នកដែលនៅចំណិតខ្លួនពេលព្រះអង្គអាពាធព្រះអង្គមិនឲ្យនៅក្បែរផងចុះមានពីណាដឹងថាព្រះអង្គឈឺទៅបានថតបង្ហោះឲ្យយើងរៃលុយនោះលើសួរអញ្ចេះទៅវិញ អាត្មាខុសគេតែឈឺហើយមិនបានប្រាប់គេតែឈឺទេប៉ុន្តែដេញគេឲ្យចេញក្រៅហើយហាមថាមិនឲ្យចូលមកទេហើយក៏នំសង្កូវព្រះអង្គចេះធ្វើខ្លួនឯងហើយចេះផ្សំខ្លួនឯងហើយដែលតែព្រះអង្គនៅ20ពោះចឹកអញ្ចឹងដែលតែដើរប្រាប់យាយតាណាទៅអូជូនទៅពេទ្យទៅរត់ថ្នាំឲ្យអត់ដែលទេតែវាចឹកចឹកហ្នឹងណាមិនអញ្ចឹងសួរដល់សួរយាយតាដែលនៅវត្តប៉ុន្តែឈឺចូលទៅសង្ងំបើមិនឈឺទេចេញមកធម្មតាអញ្ចឹងទៅមិនបានតាក់ស្លុតព្រួយបារម្ភខ្លាចរត់រកគេជួយទេអញ្ចឹងហើយមានពេលឯណាដែលគេដឹងថាព្រះអង្គឈឺហើយឈឺហ្នឹងមានពេលឯណាទៅឲ្យគេថតរូបបង្ហោះសុំរែងគៀសអីហ្នឹងថាកុំជឿអាហ្នឹងកុំជឿអញ្ចឹងអេគេកូនសិស្សចំណិតព្រះអង្គថាអត់ទេព្រះអង្គគ្មានចំណិតមិនមានចំណិតអីទេអ្នកចំណិតគឺគេធ្វើការងារក្នុងវត្តសម្រាប់ព្រះអង្គគឺតែព្រះអង្គហើយអញ្ចឹងកុំឲ្យចាញ់បោកហ្នឹងហើយរឿងអភិនហាអីផ្សេងផ្សេងហ្នឹងក៏ដូចគ្នាពេលខ្លះមនុស្សចេះតែថាទៅទេកុំជឿហ្នឹងកុំជឿខ្ញុំកដាអាត្មាសូមឲ្យលោកទាំងឡាយជឿជាក់លើពុទ្ធគុណធម្មគុណសង្ឃគុណមេដាគុណបិតាគុណនិងគុណទេវតាដែលថែរក្សាលោកនេះឲ្យលោកទាំងឡាយប្រព្រឹត្តនៅសេចក្តីល្អដោយកាយវាចានិងចិត្តក្នុងវេលាណាសូមឲ្យទេវតារក្សាលោកកបាលនេះគឺអ្នករក្សាលោកនេះទៅពិភពរក្សាការពារលោកទាំងឡាយទៅតែប៉ុណ្្នឹងទៅបានហើយហើយមានសេចក្តីប្រាថ្នាយ៉ាងហ្នឹងទៅសុខហើយមិនបាច់ចាំរត់ទៅស្ដោះផ្លុំកែគ្រោះឯណាឯណីអីទេគឺថាមិនទេកិច្ចទាំងអស់នោះវាមានក៏ពិតមែនប៉ុន្តែវាមានកាលវេលារបស់វាមិនមែនចេះតែធ្វើតែផ្ដេសតែផ្ដាស់តាមតែនឹកឃើញទេបើកាលណាចេះតែធ្វើតែផ្ដេសតែផ្ដាស់គេហៅថាយកធ្វើអាជីវកម្មស្គាល់ទេអាជីវកម្មយករអានឹងទៅជារបរទៅរកស៊ីយល់ណាដូចយន់អញ្ចឹងណាយន់គាថាអីហ្នឹងមិនមែនថាមិនប្រកែទេលោកណាថាមិនប្រកែស្រេចតែគេទៅអស់លោកអ្នកណាគេថាមិនប្រកែគឺតែស្រេចតែគេទៅប៉ុន្តែរបស់អស់ហ្នឹងវាប្រកែមែនពេលខ្លះនោះបិទតែវាមិនប្រកែឈ្នះស្លាប់មិនប្រកែឈ្នះឈឺតែថារឿងខ្លះវាប្រកែអញ្ចឹងមែនប៉ុន្តែមិនចេះតែគូលក់ទេណាអូបើគូលក់ប្រកែនោះមិនបាច់ទេអាត្មាគូលក់មកយន់ហ្នឹង10លានដុល្លារទៅដាក់ប្រទេសមួយមួយទៅកុំឲ្យប៉ារវ៉ាន់ណូវាបាញ់មកផ្ទុះកុំឲ្យគេពិបាកបង្កើតប្រព័ន្ធការពារក្របការពារផ្ទះអីព្រោះវត្ថុទាំងអស់ហ្នឹងយកទៅជារបរមិនកើតទេគឺថាគេឲ្យចំពោះមនុស្សដែលគួរឲ្យគេធ្វើសម្រាប់មនុស្សដែលគួរធ្វើអញ្ចឹងណាខ្សែបរិទ្ធក៏ដូចគ្នាដែរគឺមិនមែនចេះតែចងលក់ចាកថាលក់មួយខ្សែប៉ុណ្ណេះប៉ុណ្ណោះយកទៅពាក់ចកេះមិនដឹងជាចាយ៉ាងម៉េចសូត្រយ៉ាងម៉េចជួនកាលទៅសរសេរទៅពីទៅពីយន់ក៏មិនចំយន់គាថាមិនចំគាថានោះអាខ្សែដៃខ្លះលោកបើកថាមើលទៅគ្មានអសរមកតួមួយអង្គក្នុងនោះទេចេះតែនាំគ្នាជឿពាក់ទៅពីទៅពីអញ្ចឹងទៅ វត្ថុទាំងអស់ហ្នឹងគេឲ្យចំពោះមនុស្សដែលគួរឲ្យគេធ្វើសម្រាប់មនុស្សដែលគួរធ្វើព្រោះអ្នកដែលឲ្យដោយពិតប្រកបគេដឹងថាអ្នកនោះមានភ័យដែលកើតឡើងពីអមនុស្សបៀតបៀនឬក៏សិលវិជ្ជាធរណាបៀតបៀនទៅគេឲ្យខ្សែបរិទ្ធមួយដើម្បីទៅការពារទៅពាក់ទៅក៏សុកទៅដល់តែយើងឃើញគេពាក់សុកអគុណពវៀនក៏ទៅរកខ្សែមកពាក់កើតមហារាជក៏ទៅរកខ្សែមកពាក់ផ្ដាសាយក៏រកខ្សែមកពាក់ដល់តែពាក់ទៅមិនបាត់បន្ទោសខ្សែទៅទៀតហើយដល់តែអ្នកដែលយកវត្ថុទាំងអស់ហ្នឹងទៅជារបរគឺថាឲ្យតែឃើញយើងជឿទៅគេចេះតែថាទៅអូអ្នកឯងមានគ្រោះអ្នកឯងត្រូវស្នេហ៍អ្នកឯងត្រូវសិលអញ្ចឹងហើយណែពាក់ខ្សែទៅស្អីទៅបាត់ពាក់ឲ្យមានបាត់ឯណាជួនកាលពុលទឹកមុនពុលឆ្នាំនឹងស្លាប់ទេក៏មានព្រោះទៅឲ្យទៅមិនស្គាល់ប្រភពស្គាល់មិនស្គាល់ប្រភពហើយខ្ញុំកណាអាត្មាអត់ចេះអញ្ចឹងជាមួយទេណាលោកទាំងឡាយគឺថាឲ្យទៅបានតែឲ្យសម្រាប់មនុស្សគួរឲ្យជួយទៅបានសម្រាប់មនុស្សគួរជួយមិនមែនទេថាយកវត្ថុទាំងអស់នឹងទៅជារបរឲ្យគេជ្រះថ្លាឲ្យទៅគេរាប់រកដើម្បីបានលៀបសក្ការៈហើយយកទៅហឺហាសបាយឯណាក៏អត់ទេដូចតែគេល្បីអញ្ចឹងហ្នឹងគេថាអូព្រះអង្គល្បីទៅមានលុយទិញឡានទិញអីទៅឡានឯណារបស់គេហ្នឹងតែឈប់ជិះទៅម្ចាស់គេយកទៅវិញមានទិញមានអីពីណាដល់តែព្រះអង្គឈប់ជិះអញ្ចឹងទៅចូលភាសាចូលអីទៅម្ចាស់គេយកទៅវិញទៅអីទៅព្រះអង្គក៏មិនបានតែខ្វល់អំពុលអីទៅទេអាហ្នឹងចឹងទៅប្រាក់ដែលអស់លោកនាំគ្នាមានសទ្ធាហ្នឹងគឺថាកសាងហ្នឹងទៅមើលទៅសំណង់ឃើញហើយភ្នែកនោះបានតែកុហកភូតផយកទៅណាទេលោកមើលតែថ្មដែលទម្រាបទុកតែច្រាំងអូហ្នឹងទៅតែយើងមិនមែនយកស្លឹកឈើទៅទិញគេមកទេគឺថាសឹកតែត្រូវការថវិកាប៉ុន្តែថវិកាអស់ហ្នឹងព្រះអង្គមិនបានទៅរៃអង្គាសឃោសនាអីទេគឺតែយើងជ្រះថ្លាហើយក៏ថាព្រះអង្គធ្វើឲ្យអញ្ចឹងទៅដើម្បីឲ្យយើងបានបុណ្យបានកុសលទៅងាយស្រួលជាប្រយោជន៍ដល់ព្រះសាសនាផងប្រយោជន៍ដល់យើងទាំងអស់គ្នាផងអញ្ចឹងទៅនឹងគឺថាធ្វើតាមសទ្ធាអស់លោកដែលមានទៅតែបើមិនមានទេក៏ហីទៅមិនចាំបាច់តតែមានអីទេរឿងមកវត្តនេះគឺថាមកបានមានមិនមានដោយប្រការណាឲ្យតែត្រឹមមកគោរពប្រណិប័តដោយល្អប្រសើរទៅកុំឲ្យតែមកព្រោះសេចក្តីលោភលន់ណាមួយព្រោះសេចក្តីបោកប្រាស់បញ្ឆោតកុហកផុសអ្នកណាមួយនោះគឺថាកុំមកដោយសារអញ្ចឹងមកលើមានច្រើនណាស់លោកទាំងឡាយខ្លះនោះក៏តាំងខ្លួនទៅជាអ្នកនេះអ្នកនោះអីចឹងទៅអ្នកសម្រេចធម៌អីចឹងទៅណាខ្លះក៏ពោលថាមានឈានមានសមាបត្តិមានអីចឹងទៅលោកទាំងឡាយហើយជឿអាត្មាទៅអ្នកមានឈានសងំដូចកែបនៅក្នុងរុនអញ្ចឹងមិនហ៊ានចេញមកទេគឺថាអ្នកដែលពិតប្រកបពជាគឺថាស្ងៀមស្ងៀមនឹងមិនដែលទៅលើកយកគុណវិសេសនោះមកពោលមកអួតមកនិយាយទេមានដែរតែនិយាយក្នុងន័យ អប់រំបង្រៀនព្រានបដៅមិនបានយកមកតម្កុំតម្កើងផ្សព្វផ្សាយឲ្យគេដឹងឲ្យគេឃើញដើម្បីឲ្យគេជ្រះថ្លាអីទេព្រោះអ្នកអស់នោះហេតុដូចម្ដេចទៅទើបបានគុណធម៌ដ៏វិសេសនោះព្រោះថាមនុស្សទាំងអស់នោះមិនជាប់ជំពាក់នឹងហើយបានតែបានគុណធម៌ដ៏វិសេសនោះដល់តែមិនជាប់ជំពាក់បាននូវគុណធម៌ដ៏វិសេសយ៉ាងហ្នឹងលោកក៏មានដំណើរស្ងប់ទៅយ៉ាងហ្នឹងដែរលោកមិនបានមកខ្វល់អំពល់នឹងយើងទេប៉ុន្តែយើងអ្នកដែលមិនមានទេចេះតែរត់តាមអស់លោកដែលលោកមានគុណពិសេសប៉ុន្តែលោកអនុគ្រោះដោយស្តង់ដែលហីភាពលោកក៏មិនបានរំពឹងថាទាល់តែអ្នកឯងញ៉ាំងប្រយោជន៍ឲ្យដល់យើងទើបយើងសង្គ្រោះអ្នកដោយឧបាយយ៉ាងនេះដោយឧបាយយ៉ាងនោះគឺថាអត់ទេនឹងអស់លោកដែលលោកមានគុណពិសេសមិនមែនថាកវីទៅក្បាលទៅត្រាក់ទៅត្រាក់ទៅត្រើកទៅត្រើកមកប្រាប់ទៅថាឬក៏ថាអុជធូបបាច់ធំធំទៅអុជទៀនធំធំពាក់អង្កាំធំធំស្លៀកសពាក់សមកដល់ថាអើកូនចៅណាឯងមានគ្រោះមានភ័យណាស់ចាំជួយណែត្រាស់មកលៀនមកមិនចឹងទេលោកទាំងឡាយហើយបើលោកទាំងឡាយត្រូវធ្មប់មែនណាបើតែអ្នកដែលគេចេះប្រកបបជានឹងគេសឹងតែផ្ទាត់ទឹកនឹងផ្ទាត់ទឹកនឹងកញ្ចក់យកឲ្យលោកផឹកនឹងកជាដែរមិនបាច់ចាំយកកណលមកត្រាស់បានជាទេជឿអាត្មាលោកគ្រូអាត្មាពីដើមមកដែលលោកបកែឧទាហរណ៍ថាខ្មោចចូលឯណាឯនងអញ្ចឹងមិនលោកសូត្រអីទេលោកប្រាប់ឲ្យយកទឹកទៅចំកដៃជាប់ខ្មោចនឹងឯងអត់ទៅណារួចទេមិនបាច់ចាប់ទេមិនបាច់ភ័យឡៃរត់ទៅណាទេមានណាទៅភះគាត់1រៀល100អត់ផងហ្នឹងតើដល់ខ្មោចនឹងវាខ្លាចគាត់ខ្លួនឯងហ្នឹងគាត់ប្រាប់ឲ្យចេញទៅបានគាត់ស្រែកឲ្យចេញទៅមិនសូត្រមិនអីទេមិនឯណាអូមអាមឯណាវែងឆ្ងាយទៅតាត្រាស់កណល1លាន2លានមកតលឹងពីតលឹងនេះទេប៉ុន្តែអ្នកខូចទេដែលយកវត្ថុទាំងអស់ហ្នឹងទៅជារបរទៅជាអាជីពហើយយើងតែមិនស្រួលចាញ់គេចាញ់អបាយគេលុយញើសឈាមមករកដោយលំបាកយកទៅឲ្យគេកេងប្រវាញ់អេអញ្ចឹងគេជួយគេមិនដឹងគុណទេល្មើលគុណគេទេថាមែនទេបើលោកដឹងគុណដឹងដោយរឿងផ្សេងឧទាហរណ៍ថាអឺខ្ញុំទៅហើយតែរកលោកអាចារ្យជួយឥឡូវបានជាសះស្បើយហើយខ្ញុំក៏នាំយកថវិកាប៉ុណ្ណេះប៉ុណ្ណោះតាមសទ្ធាដែលមានទៅជូនគាត់ជាការតបស្នងគុណអាហ្នឹងអត់ខុសទេប៉ុន្តែអាគេមិនតាន់ជាផងទាមុនហ្នឹងអាហ្នឹងអត់ស្រួលទេយើងមិនមែនគ្រូពេទ្យអីណាគ្រូពេទ្យតែគេអស់ឆ្នាំអស់សារ៉ាងគេយើងក៏អស់ដែរប៉ុន្តែវិជ្ជាទាំងអស់នេះរៀនមកដើម្បីនឹងសង្គ្រោះមិនមែនរៀនមកចេះដើម្បីនឹងដោះដូរប្រាក់ទេពិសេសតបោះអិសីទាំងអស់ហ្នឹងពាក្យថាតបោះមកពីអ្នកតបៈធម៌អ្នកផ្ដាច់អ្នករំលត់អិសីប្រែថាអ្នកស្វែងរកគុណចឹងបើស្លៀកអីបើធ្វើអិសីហើយដើរទាលុយគេ1000 2000 100 200ធ្វើជាតបោះហើយទៅជាប់ជំពាក់អង្លុយបានព្យាបាលគេអត់លុយអត់ជួយគេដែរវាលែងតបោះហើយលែងអិសីយកតែស្បែកមកពាក់ហ្នឹងប៉ុន្តែខាងក្នុងគឺអ្នករស់ស៊ីហ្នឹងនឹងអញមានខ្នើយកាច់ទិញទៅចៅឯងទិញទៅ1000 2000អីចឹងទៅបាត់ទៅអីសីហ៎បើបានខ្នើយចំអីទេគេអាខ្នើយទួលតពុងស្គាល់ណាស្គាល់សម្រិតទួលតពុងទេស្គាល់វត្ថុបុរាណអូអាស័យទេ ស្គាល់ល្មមកុំចាញ់បោកគេទៀតតែអីវោបកែមែនទៅបាញ់ជ្រូកពីណាមកបានខ្នាយទាំងថង់យាមយកមកលក់ឲ្យគេនោះព្រានព្រៃរមតែធ្វើធ្នាក់បាញ់បានមួយមួយហ្នឹងគឺថាងាយទេមើលពីណាធ្លាប់ចាស់ចាស់ធ្លាប់ធ្វើព្រានដឹងហើយមិនមែនតែបាញ់ឆៅទេណាធ្វើធ្នាក់ដេកមួយយប់ពីរយប់មិនតាន់បានមួយផងហើយជ្រូកមិនមែនចេះតែមានខ្នាយមានអីនោះឯណារបស់អស់ហ្នឹងមិនមែនតែវាអត់ប្រយោជន៍អីទេប៉ុន្តែរបស់ក្ររបស់ក្រក៏មិនដែលមានតពីតពីអីចឹងទេហើយតែមានតពីតពីហ្នឹងសិតតែថារបស់ហ្នឹងវាបានពីណាយើងត្រូវដឹងអញ្ចឹងនេះអញ្ចឹងអើយតាមផ្សារដែលគេលក់រនេរណោដូចតែស្ត្រីហ្នឹងមិនទេយើងទៅគិតសិនគេទិញមកមួយគូ5មួយគូ50000គេលក់ឲ្យយើងវិញមួយគូ5លានហ្នឹងចំណេញប្រមាណដងទៅនឹងចឹងខ្ញុំកណាពោលនេះមិនមែនចង់បន្តបន្អាប់អីទេប៉ុន្តែសូមឲ្យយើងចេះគិតពិចារណាថាសទ្ធារបស់យើងស្អីគួរស្អីមិនគួរជំនឿដូនតាយើងជឿយើងថែរក្សាយើងអភិរក្សហើយប៉ុន្តែកុំឲ្យគេប្រើប្រាស់ជំនឿអស់ហ្នឹងមកលើយើងហើយយើងធ្លាក់ខ្លួនឲ្យទៅជាឈ្នន់ដែលចាញ់បោកគេបោកគេហើយរបស់ខ្លះយកមកវាសុកមិនអីទេដល់តែយកមកវាមិនសុកវាទៅជាសៅវិញហ្នឹងក៏ពិបាកទៀតយើងមើលពីដើមមកចាស់ចាស់ផ្ទះយើងម៉ែឪយើងគាត់មិនដែលទៅកាត់បញ្ញាក្អែកឯណាមកចងរញីងរយោងតាមមុខផ្ទះដាក់លើហឹងអីទេដល់ខ្មែរសពថ្ងៃអភិរក្សដែរប៉ុន្តែបែបខុសទំនងផ្ទះខ្លះអូសិតតែបញ្ញាក្អែករាប់សិបមុខតែកូនឈឺមិនចេះចប់អស់វាមួយទៅមួយព្រោះតែធ្វើរឿងអត់ដឹងបុរាណគេធ្វើអានឹងមកគឺមិនមែនចេះតែយកមកទៅពីទៅពីដូចយើងចឹងទេគេរងាប់អីត្រឹមត្រូវគេកាត់មកគេលុញគេសូនមកឲ្យតូចឲ្យល្អិតគ្រូគេយកមកសែបនឹងមុនខ្ចប់នឹងកណាត់ចងនឹងចកេះអីទៅគេធ្វើជាខ្សែឲ្យយើងពាក់អីត្រឹមត្រូវតាមក្បួនតាមខ្នាតគេទៅមាន108ក្រប108មុខអីចឹងជាដើមចឹងទៅណានឹងគ្រូគេចេះមុនចេះគាថាចេះរបៀនចេះរបៀបក្នុងការប្រើប្រាស់ប៉ុន្តែដល់តែយើងអត់ចេះចេះតែយកមកស្មើនឹងយករឿងមកដាក់ខ្លួនព្រោះសត្វព្រៃមិនដូចសត្វស្រុកទេសត្វខ្លះកាចសត្វខ្លះស្លូតប៉ុន្តែទោះស្លូតក្តីកាចក្តីសត្វខ្លះអត់ចេះរស់នៅជាមួយយើងទេយ៉ាងណាមិញរបស់ព្រៃទាំងអស់ហ្នឹងក៏ដូចគ្នាដែររបស់ខ្លះកាចរបស់ខ្លះស្លូតរបស់ទាំងអស់ហ្នឹងខ្លះក៏មិនចេះរស់នៅជាមួយមនុស្សដែរអញ្ចឹងកុំស្រឡាញ់ពេកពកឈើណែបញ្ញាក្អែកអីដែលយើងអត់ស្គាល់ប្រភពអត់ស្គាល់អីច្បាស់លាស់ហ្នឹងគឺតែកុំហើយបើអញ្ចឹងជឿលើអីទៅការពារព្រះអង្គជឿលើព្រះក្នុងផ្ទះជឿលើទេវតាក្នុងផ្ទះណែផ្ទះយើងម្នាក់ម្នាក់សឹកតែមានទេវតារក្សាគេហៅថាទេពជំនាញនោះហើយភូមិដីយើងម្នាក់ម្នាក់សឹកតែមានទេវតារក្សាគេហៅថាទេពព្រះភូមិនោះហើយអញ្ចឹង បើយើងមានសទ្ធាគោរពប្រណិប័តគាត់ដោយយកចិត្តទុកដាក់អ្នកអស់នឹងរក្សាការពារយើងបានហើយមិនបាច់ទៅរកទេពដតីពីក្នុងព្រៃមកការពារបន្ថែមអីទេអ្នកព្រៃមិនប្រកាសថាខ្លាំងជាងអ្នកស្រុកទេដូចទេពជំនាញផ្ទះអីដែលយើងគោរពប្រណិប័តគាត់ឲ្យតែល្អប្រសើរទៅគាត់ជួយយើងសឹងអីហ្នឹងទេពភូមិអីហ្នឹងយើងគោរពប្រណិប័តគាត់ឲ្យតែល្អប្រសើរទៅគាត់ថែរក្សាយើងសឹងអីហ្នឹងណាស់តែយើងដើរនាំរបស់ព្រៃមកដាក់នៅទៅយកពកឈើមកដាក់នៅទៅយកបញ្ញាក្អែកពីនេះពីនោះយកកដាញ់យកអីយកមកដាក់ទៅពីទៅពីហើយដល់តែមិនស្រួលចាប់ដើមរត់រកគេជួយហ่ะបើគ្រូនឹងចេះពិតប្រកបស្គាល់ប្រភពស្គាល់របស់អីទៅអត់អីទេខ្លាចតែគ្រូកលាស់សិស្សកលាស់ដែរនោះណាដល់អញ្ចឹងពីណាជួយពីណាហើយចេះបិទផ្នែកថាទៅបើគេជាទៅរួចខ្លួនទៅគេមិនជាទៅក៏តាមដំណើរទៅនឹងខ្ញុំកណាខ្ញុំមិនមែនស្ដីបន្ទោសបង្អាប់ខាងណាលើខាងណាទេគឺថាមនុស្សល្អមានគ្រប់ទីកន្លែងមនុស្សអាក្រក់មានគ្រប់ទីកន្លែងអញ្ចឹងដែរចឹងហើយរឿងខ្លះកុំចេះតែជឿហើយមនុស្សខ្លះអត់ស្គាល់ព្រះអង្គទេតែសប្តាហ៍ថ្ងៃគេស្គាល់គ្រប់តែគ្នាហ្នឹងលោកច័ន្ទមនីនោះណាគេមិនស្គាល់បើគេថាស្គាល់គេស្គាល់វាអញ្ចឹងមែនតែព្រះអង្គមកអត់ស្គាល់គេអញ្ចឹងហើយកុំជឿទៅពីទៅពីទៅតែគេបោកប្រាស់យើងទៅអស់លុយអស់កាក់ទៅមកយំសោករកព្រះអង្គនេះព្រះអង្គអត់ដឹងរឿងតែបើមករកព្រះអង្គតាំងពីដើមអត់ចាញ់បោកគេទេណាតែថាទៅតាមខ្សែរយៈដែលគេថាលឿនថាងាយថាស្រួលហើយអ្នកបោកយើងមិនដែលធ្វើខ្លួនលខិលខាជាងយើងទេគេធ្វើខ្លួនគ្រាន់បើជាងយើងទៀតណោះលខិលខាតែព្រះអង្គដែរអ្នកបោកនោះគេអត់លខិលខាទេគេមើលទៅតំណងណាដោយខ្លួនគេនឹងឯកឧត្តមលោកជំទាវអ្នកអុកញ៉ាអញ្ចឹងណាទៅអ្នកនៅក្បែរព្រះអង្គមែនតើអត់អីទេធម្មតាខោទៅអាវក៏អាវទៅឲ្យតែបិទបាំងខ្លួនស្រួលបួលទៅមិនមែនថាមកហឺហាអីទេមនុស្សខ្លះមិនមែនគេបោកទេតែគេធ្វើខ្លួនដូចឈ្មួញអញ្ចឹងណាគាត់ទេគាត់គក់ជាដីទេគេបោកទេអ្នកគក់ជាហ្នឹងគេអត់បោកទេប៉ុន្តែគេគក់ជាហ្នឹងហើយចូលយើងចាំបាច់ទៅគក់ជេរធ្វើអីវាយើងមិនមែនលក់ដីទិញដីផងនោះគ្រាន់តែមកធ្វើបុណ្យនៅវត្តធ្វើទៅថ្ងៃណាបុណ្យទានទៅក៏តែជួបព្រះអង្គហើយបើតែថ្ងៃណាមិនបុណ្យមិនទានទេមកទៅនេះទៅនោះតាំងពីដើមមិនមែនឥឡូវហ្នឹងទេទៅនេះទៅនោះអញ្ចឹងតាំងពីអើយមកមិនសូវនៅមកកន្លែងទេជួនកាលនៅស្មាននឹងឯខ្មែរអញ្ចឹងភ្លឺបន្តិចទៅនៅឯថៃក៏មានដែរត្រូវទៅទាំងយប់ស្មានមិនសូវសូនសាញទេដូចទៅចិនថ្ងៃមុនអញ្ចឹងស្មាននឹងនៅឯខ្មែរឥឡូវទេភ្លឺនៅចិនយប់បន្តិចភ្លឺវិញដល់ខ្មែរវិញបាទទៅយូរមិនសូវសូនសាញទេតែថាទៅតែថាមិនទៅហើយដាក់ចង្វាក់អូសបកទៅមិនទៅទេតែបើថាអត់ទៅហើយគឺអត់ដែរតែបើទៅទៅហើយ តាំងពីដើមអើយមកយាយតាអាចារ្យគណៈកម្មការប្រសង់ក្នុងវត្តអីហ្នឹងដល់លោកដឹងអញ្ចឹងអញ្ចឹងបានស្មានថាពណ៌នានៃសួរពីគណៈកម្មការវត្តឲ្យសួរអំពីគ្រូសូត្រឬប្រសង់ក្នុងវត្តដែលខ្ញុំកណាអាត្មាបានអទេសនាមឲ្យឃើញឲ្យស្គាល់កុំឲ្យឮពីអ្នកនេះអ្នកនោះព្រោះអ្នកអស់ហ្នឹងអ្នកគក់ជេរទេយ៉ាងណាលោកណានឹងថ្ងៃគេអត់បោកយើងទេតែគេគក់ជេរមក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 បើត្រូវទៅគេបានលុយទៅបើខុសទៅគេចេះកុហកបន្ថែមមកលោកទៅផុតមិញអីចឹងទៅមានតែរឿងនឹងកើតសពថ្ងៃហ្នឹងណែមកអត់ជួបគេថាលោកទៅផុតមិញហ្នឹងណាអឺដល់មកជួបឃើញនេះជឿខ្ញុំនេះខ្ញុំថានៅនៅច្រើនណាស់ច្រើនណាស់សពថ្ងៃចាំមិនដែរសូមឲ្យយើងភ្ញាក់រលឹកទៅណាកុំចាញ់បោកគេកុំឲ្យចាញ់ឆោតខ្លះមិនមែនបោកទេតែគេប្រឆោតហ្នឹងហើយគេប្រឆោតខ្លះក៏ប្រាប់ថាទេព្រះអង្គគង់នៅត្នេះព្រះអង្គគង់ទៅនោះទៅទៅទៅជួបព្រះអង្គមិនអីទេបើទៅជួបឆ្កែព្រះអង្គរឿងផ្សេងទៅទៀតតែបើបានទៅជួបព្រះអង្គនៅទៅអានឹងមិនអីទេណាលោកព្រោះទៅជួបឆ្កែព្រះអង្គទៅមិនវិញវាមិនចេះស្ដាប់ថាមករកព្រះអង្គឯណាហើយទៅវាខំខំមិនស្មាទៅជួយណាតន់ជួនកាលនៅឯណាឯនោះបាត់នឹងបានដល់សូមឲ្យយើងកុំចាញ់ឆោតគេចាញ់ឆោតគេហើយសេចក្តីសុខត្រូវចេះសំយើងមិនអាចយកមកសុខទាំងដុំទាំងកពួនមកទេដូចទឹកភ្លៀងអញ្ចឹងណាមុននឹងពេញអង្គពេញអាងហ្នឹងគឺថាត្រូវសន្សំវាមួយតំណក់មួយតំណក់សេចក្តីសុខក៏ដូច្នោះដែរបើយើងចង់បានក៏បីសន្សំវាឲ្យរឿយរឿយគឺសេចក្តីល្អនឹងឯងទើបបាននៅសេចក្តីសុខប៉ុន្តែបើយើងមិនសន្សំនៅសេចក្តីសុខឲ្យរឿយរឿយទេមិនសន្សំនៅសេចក្តីល្អឲ្យរឿយរឿយទេចាំទៅសុំពីអ្នកដទៃទាំងដុំទាំងកពួនតែម្ដងមិនបានទេដូចយើងត្រូវការលុយអញ្ចឹងណាសំទុក10000 20000 1000 2000ដល់តែយើងមានលុយដល់តែយើងត្រូវការប្រើប្រាស់វាខ្វះខ្លះយើងទៅខ្ចីគេបន្តិចបន្តួចមកទៀតបានតែបើទៅខ្ចីគេទាំងដុំទាំងកពួនទៅមកដូចមិនកើតទេអីឬក៏ទៅសុំគេបន្តិចបន្តួចគេចេះតែឲ្យតែបើទៅទាំងដុំទាំងកពួនទៅមកក៏ដូចជាគ្មានអ្នកណាគេឲ្យយើងដែរតែក្តីសុខដូចគ្នាអញ្ចឹងដែរបើយើងចេះសន្សំបន្តិចបន្តិចបន្តិចទៅវារមែងបានសេចក្តីសុខច្រើនតែបើយើងមិនសន្សំទេដេកតែចាំនាំគ្នាជក់គ្រឿងញៀនណាចាំដល់ថ្ងៃណាមួយទៅសុំថ្នាំផ្ដាច់គ្រឿងញៀននោះតែមកគ្រាប់ដាច់ចុះមិនអញ្ចឹងឯណារឿងហ្នឹងអត់បានទេបើតតែយើងសំបន្តិចបន្តិចតែហើយសំហ្នឹងច្រើនដូចគ្នាថ្ងៃហ្នឹងសំញាតថ្ងៃក្រោយបានញាតច្រើនថ្ងៃហ្នឹងសំសត្រូវថ្ងៃក្រោយបានសត្រូវច្រើនតែប៉ុណ្ណឹងរឿងលើលោកហ្នឹងហើយបើថ្ងៃហ្នឹងសំសេចក្តីល្អច្រើនអនាគតបានសេចក្តីសុខច្រើនបើឥឡូវហ្នឹងសំអាក្រក់ច្រើនគឺថាសេចក្តីទុក្ខមានច្រើនតែប៉ុណ្ណឹងហើយកុំប្រកាន់កុំប្រកាន់ថាអ្នកនេះអញ្ចេះអ្នកនោះអញ្ចោះតែយើងនឹងក៏អញ្ចឹងដែរជឿអាត្មាទៅអូយគាត់នឹងក្រក់ណាស់អញ្ចេះមួយអញ្ចេះពីរតែយើងក៏នៅតែមានអញ្ចឹងដូចតែគ្នាទេយើងមិនអស់អាក្រក់អីអាត្មាមិនជឿទេ តាតាគាត់នៅស្រឡាញ់នារីក្មេងៗយាយយាយក៏នៅតែមានស្រឡាញ់បុរសក្មេងៗអញ្ចឹងដែរអានេះបើគិតតែរឿងខុសណាតាតានៅអាក្រក់យ៉ាងនេះយាយយាយក៏នៅអាក្រក់យ៉ាងនោះដែរបើយាយនៅនិយាយដើមតាឡើយហ្នឹងមិនដល់ល្អណាទៅវត្តមិនទាន់សុំសិលផងលោកមិនទាន់ឡើងសាលាផងនិយាយដើមប្តីចែកគ្នាស្ដាប់បាត់ហើយហ្នឹងមើលណាគ្រាន់បើយើងពីណាហើយមនុស្សតាមគ្នាអាក្រក់បើថាមានយាយមួយគាត់សរសើរប្តីគាត់ថាល្អអញ្ចេះមួយអញ្ចេះពីរយាយមួយទៀតគាត់មិនឲ្យចាញ់ទេអាប្តីគាត់អាក្រក់អីក៏គាត់សរសើរថាល្អអញ្ចឹងដែរដើម្បីកុំឲ្យចាញ់គេនោះតាខ្ញុំវាអញ្ចេះណាអញ្ចេះអញ្ចេះអញ្ចឹងដែរតែបើបានតែយាយណាផ្ដើមថាតាវាអាក្រក់អញ្ចេះអាប្តីឯងមិនអាក្រក់អញ្ចឹងក៏ខំទៅកោះអារឿងអាក្រក់យកមកអួតគេវិញដែរកុំឲ្យចាញ់គេនោះគឺតែតាមគ្នាអញ្ចឹងទៅមកធ្លាប់ជួបទេធ្លាប់អានទេអាត្មាជួបឃើញចុងទៅហ្មងបានថាហ្នឹងហ្នឹងណាដែលថាហ្នឹងមិនមែនលើកមករឿងនិទានប្រឌិតទេគឺថាឃើញអញ្ចឹងទៅហ្មងបើបានតែយាយណាគាត់ផ្ដើមនិយាយថាអូតាខ្ញុំល្អអញ្ចេះអញ្ចោះអញ្ចេះហ្នឹងគឺថាយាយមួយទៀតក៏ខ្លាចអន់នោះគាត់ខំលើកប្តីគាត់ឲ្យល្អដែរតែប្តីគាត់អត់អញ្ចង់ទេផ្សេងទេដល់តែយាយខ្លះគាត់អត់ចេះផ្អែមប្តីទេគឺគាត់ថាអូប្តីខ្ញុំអាក្រក់ណាស់អញ្ចេះអញ្ចោះអីចឹងទៅបកែជក់បកែផឹកអីអញ្ចេះអញ្ចោះយាយមួយទៀតប្តីមិនអញ្ចឹងគឺថាគាត់ខំទាញប្តីអីអញ្ចឹងដែរមនុស្សវាតាមគ្នាអញ្ចឹងវាមិនទាំងអស់ទេណាប៉ុន្តែថាវាមានតាមគ្នាអញ្ចឹងហើយតាមគ្នានឹងហើយដែលថារឿងវាមិនសូវស្រួលរឿងមិនសូវស្រួលអញ្ចឹងប៉ុណ្្នឹងដែលចោជាធម្មកថាផងជាការដាស់តឿនផងក៏ជាការនិយាយរឿងពិតមកប្រាប់ផងកុំឲ្យយើងលងលើយទៅតែរឿងណាវែងឆ្ងាយបិទភ្នែករសុកងាកមកក្រោយចោលយកកាបូបអស់នោះមិនស្រួលទេបាត់សុកឥឡូវនោះឯងអញ្ចឹងមកខ្ញុំកណាខ្ញុំចូលចិត្តយកអារឿងណាដែលកំពុងកើតយកមកដាស់តឿនសតិសម្បញ្ញៈយើងទាំងបុរសទាំងស្ត្រីទាំងក្មេងទាំងចាស់ថាសតិជាបឋមប្រធានបាត់សតិបាត់បញ្ញាការគិតគឺធ្លាក់ក្នុងការធ្វើជាឈ្នន់ឲ្យគេជន់ឡើងហើយធ្វើខ្លួនឲ្យទៅជាទេសៈរបស់គេហើយកុំរកព្រះនិព្វានបើគ្រាន់តែសេចក្តីសុខផ្លូវចិត្តបច្ចុប្បន្នមិនទាំងច្បាស់លាស់ផងតើព្រះនិព្វាននឹងច្បាស់លាស់ដោយបដិចិត្តចេតសិករូបនិព្វានច្បាស់យ៉ាងដូចម្ដេចបើគ្រាន់តែខ្លួនឯងឈរនៅក្នុងកន្លែងណាមិនទាំងដឹងផងនោះតើនឹងមានបញ្ញាឯណាទៅពិចារណាអំពីទុក្ខអរិយសច្ចៈបានបើគ្រាន់តែជាប់បំណុលគេមិនដឹងថាធ្វើម៉េចដោះបំណុលគេបានផងនោះកូនស្លាប់ចោលមិនដឹងថាត្រូវធ្វើចិត្តរបៀបម៉េចម្ដាយឪពុកឬក៏មនុស្សជាទីស្រឡាញ់ពេញចិត្តនារីប្រត់ប្រាស់ចោលមិនទាំងដឹងថាត្រូវធ្វើខ្លួនរបៀបម៉េចផងតើទៅធ្វើខ្លួនដើម្បីទៅព្រះនិព្វានដោយម្ដេចបានមនុស្សយើងណាស់តែធ្វើគ្រាន់បើប្រឡងទី1មិនជាប់ផងចង់ប្រឡងទី12ធ្វើជាប់ដោយរបៀបណាយើងគិតអញ្ចឹងទៅមើលណាជាប់បើគ្រាន់តែធម៌ឬក៏តែជីវិតដែលត្រូវរស់នៅក្នុងប្រចាំថ្ងៃមិនទាំងចេះធ្វើឲ្យស្គាល់ឲ្យស្រាលឲ្យស្ដើង ដោយសេចក្តីទុក្ខផងតើនឹងទៅរំលត់ទុក្ខក្នុងវត្តដាក់បានដូចម្ដេចដល់បានណា?